កំពម្លាំងជំនាញមន្តីប្រឆាំងបដល្មើសក្រញៀនបងក្រាបបដល្មើសក្រញៀនក្នុងក្លឹបកម្សាន្តកាឡាស៊ី142នៅក្រុងសំពៅពូនខេត្តកណ្ដាលកម្លាំងជំនាញមន្តីប្រឆាំងបដល្មើសក្រញៀនសហការជាមួយកម្លាំងស្នងការដ្ឋាននគរបាលខេត្តកណ្ដាលនឹងបានមានការស្របសម្រួល២លោកស្រីវ៉ាសក្តាព្រះរីអញ្ញារងនៃអัยការអមស្លាដំបងខេត្តកណ្ដាលបានចូលស្រាវជ្រាវស៊ើបអង្កេត រហូតឈៀនទៅបងក្រាបករណីជួញដោប្រើប្រាស់ដោយខុសច្បាប់នៅសារធារធាននៅចំណុចក្លឹបកំសាន្តកាលាស៊ី142នៅភូមិព្រែកសិងសង្កាត់សំពៅពូនក្រុងសំពៅពូនខេត្តកណ្ដាលការបងក្រាបនេះធ្វើឡើងកាលពីម៉ោង12:30នាទីរំលងអាធ្រាត្រឈៀនចូលថ្ងៃទី3ខែមីនាឆ្នាំ2024ដោយអនុវត្តតាមប័ណ្ណបញ្ជារបស់អាយឧត្តមនៀដមស្ន័យសោថេតអគ្គស្នងការនគរបាលជាតិ និងឯកឧត្តមឧត្តមសេនីយ៍ឯកព្រមសន្តោអគ្គស្នងការរងទទួលផែនប្រឆាំងបទល្មើសក្រញៀនក្រោមការបញ្ជាដឹកនាំផ្ទាល់ឯកឧត្តមឧត្តមសេនីយ៍ឯកខឹងសរ៉ាត់នាយកមន្ត្រីប្រឆាំងបទល្មើសក្រញៀនកំឡុងជំនាញបានខាត់ខ្លួនមនុស្ស28នាក់ស្រី5នាក់ដែលក្នុងនោះអ្នកពាក់ព័ន្ធបទល្មើសជញ្ដោសម្រួចំនួន5នាក់ស្រី1នាក់ត្រូវបានបញ្ជូនទៅតុលាការរុមានឈ្មោះង៉ូនសាំង ភេទប្រុសជនជាតិខ្មែរមេក្លောင်មកចាស់ទីតាំងឈ្មោះសិនប៊ុនធឿនភេទប្រុសជនជាតិខ្មែរអ្នកសម្រួលឈ្មោះពេជ្របោសរូភេទប្រុសជនជាតិខ្មែរអ្នកសម្រួឈ្មោះមូហាម៉េតអារីនប៊ិនសាលីឌីនភេទប្រុសជនជាតិម៉ាឡេស៊ីអ្នកចុញដោនិងឈ្មោះហេងសុកដាភេទស្រីជនជាតិខ្មែរមេកាដោយលែកសម្រាប់អ្នកពាក់ព័ន្ធការប្រើប្រាស់គ្រឿងញៀនរូមៀនជនជាតិខ្មែរ6អ្នកស្រី4អ្នកត្រូវបានបញ្ជូនទៅមណ្ឌលព្យាបាលស្ដារនីតិសម្បទា នឹងជនបរទេស17នាក់ក្នុងនោះជនជាតិម៉ាឡេស៊ី3នាក់ប្រុសឥណ្ឌូនេស៊ី14នាក់ប្រុសត្រូវបណ្តឹងចេញពីកម្ពុជាចំណាយវត្ថុតាងចាប់យករូមៀនសារធាតុញៀនប្រភេទមេតอมហ្វេតាមីនចំនួន79ក្បៀស72ក្រាមអ ෙක් ស្តាស៊ីទម្ងន់63ក្បៀស38ក្រាមនិងសារធាតុញៀនប្រភេទកេតាមីនទម្ងន់8ក្បៀស52ក្រាមបច្ចុប្បន្នជនសង្ស័យរួមនឹងវត្ថុតាង ត្រូវបានកសាងសំណំរឿងបញ្ជូនទៅសាលាដំបងខេត្តកណ្ដាលតាមនីតិវិធី